សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃពិការកាយមិនពិការគំនិតតស៊ូមិនព្រមចាញ់ព្រោះចង់ឈ្នះពាក្យទាំងនេះការងារលើវាលស្រែជាការងារលំបាកនឿយហត់ប្រើកម្លាំងច្រើនដែលកិច្ចការជាច្រើនប្រភេទដូចជាកាប់គាស់រាស់ភ្ជួរច្រូតកាត់ដកស្ទូងជាដើមនិងត្រូវការពេលវេលាច្រើនសម្រាប់មើលថែទាំដំណាំទាំងនោះផងដែរការងារបែបនេះភាគច្រើនគេធ្វើតាមរដូវប៉ុន្តែតំបន់ខ្លះមានប្រព័ន្ធធារាសាស្ត្រទឹកគ្រប់គ្រាន់គេអាចធ្វើបានទាំងខែប្រាំងទាំងខែវស្សាគឺគ្រប់ខែតែម្ដងហើយកសិករក៏ត្រូវមានកិច្ចការធ្វើជាប្រចាំមិនបានឈប់សម្រាកដែរមិនមែនគ្រប់គ្នាសុទ្ធតែអាចទ្រាំនឹងវាលភក់និងក្រោមពន្លឺថ្ងៃក្តៅហែងរាល់ថ្ងៃបានទេប៉ុន្តែបុរសពិការម្នាក់នេះដែលបាត់បង់ជើងទាំងសងខាងអាចធ្វើបានដោយមិនត្អូញត្អែមួយម៉ាត់ឡើយបុរសរូបនេះមានឈ្មោះថាលីចៃវិនហៅលីអាយុ65បាត់សំទោអាយុ46ឆ្នាំរស់នៅស្រុកភេងខានខេត្តស៊ីឈួនប្រទេសចិនបានពិការជើងតាំងពីកុមារភាពដោយសារតែជំងឺស្វិតដៃជើងប៉ុន្តែគាត់បានតស៊ូជំនះមិនបណ្ដោយឲ្យខ្លួនក្លាយជាមនុស្សលើកដៃសុំទានគេឡើយពេលកើតមកភ្លាមកពុកម្ដាយរបស់គាត់បានត្រេកអរជាខ្លាំងព្រោះឃើញកូនមានអាវៈជីវៈគ្រប់គ្រាន់ប៉ុន្តែភាពសប្បាយរីករាយបានប្រែទៅជាភាពសោកសៅក្រោយពីគ្រូប៉ែតរកឃើញកុមារនេះមានជំងឺស្វិតដៃជើងធ្វើឲ្យគាត់ពិការក្រោកខោដើរមិនរួចដោយក្មេងតតៃប៉ុន្តែយ៉ាងណាពេលដឹងក្តីលោកលីបាននិយាយដោយភាពមើលម៉ាត់ថាខ្ញុំមិនដែលមានអារម្មណ៍តូចចិត្តក្នុងជីវិតដែលគ្មានជើងដូចគេនោះទេលោកបានបន្ថែមទាំងមានជំនឿជឿជាក់ថាខ្ញុំជាមនុស្សប្រុសពិការដែលមិនអាចដើរឬផ្លាស់ទីទៅដោតទៅដូចមនុស្សទូទៅបានប៉ុន្តែมันមានន័យថាខ្ញុំមិនអាចទៅសាលារៀននិងរៀនបាននោះទេបន្ទាប់ពីលោកលីរៀនចប់ថ្នាក់បឋមសិក្សាគាត់មិនអាចបន្តរៀននៅថ្នាក់អនុវិទ្យាល័យបានព្រោះសាលារៀននៅឆ្ងាយពីផ្ទះដូច្នេះក៏សម្រេចចិត្តបោះបង់ចោលការសិក្សាទាំងបង្ខំតែម្ដងនៅក្នុងឆ្នាំ1991ជើងស្វិតទាំងពីររបស់គាត់ត្រូវបានសម្រេចចិត្តកាត់ចាក់កាត់ផ្តាច់ដើម្បីការពារមេរោគកុំឲ្យឆ្លងរាលដាលចូលទៅកាន់អវយវៈផ្សេងទៀតនៃរាងកាយមុនពេលកាត់ត្រូវបានពឹងផ្អែកទាំងស្រុងទៅលើកូនជើងម៉ាដើម្បីជួយឲ្យគាត់ផ្លាស់ទីបានហើយក្រោយវះកាត់រួចគាត់ក៏បានធ្វើឈើច្រត់មួយគូទៀតដើម្បីឲ្យគាត់បានដើរទៅមុខកាន់តែលឿនក្រោយវះកាត់រួចពី3ឆ្នាំគាត់បានរៀបការនៅអាយុ26ឆ្នាំពេលនោះហើយគាត់ត្រូវមានទំនួលខុសត្រូវកាន់តែច្រើនជាងមុនគាត់បានធ្វើឈើច្រត់ពីដែកស្រាលមួយគូអាចធន់ជាមួយនឹងឈើច្រត់បាទអាចធន់ជាងឈើច្រត់មុនហើយឲ្យគាត់អាចប្រើប្រាស់បានជាង10ឆ្នាំដោយសារតែឈើច្រត់ថ្មីនេះអាចជួយឲ្យខ្ញុំធ្វើអ្វីៗបានគ្រប់យ៉ាងសឹងតែដូចមនុស្សទូទៅគ្រាន់តែយឺតជាងគេបន្តិចតែប៉ុណ្ណោះលោកលីបានបន្តទៀតថានៅពេលដែលទៅស្ទូងស្រូវគាត់តែងតែយកពោះវៀនកង់ឡានសពខ្យល់ឲ្យពេញដាក់ក្តារបន្ទះពីលើរួចឡើងអង្គុយពីលើក្តារធ្វើដូចនេះអាចស្ទូងនិងផ្លាស់ទីបណ្ដែតខ្លួនទៅក្រោយបានយ៉ាងងាយស្រួលដោយមិនចាំបាច់ពឹងគេឲ្យជួយក្រៅពីស្ទូងស្រូវគាត់បានចិញ្ចឹមត្រីក្នុងស្រះចិញ្ចឹមមាន់ទានិងមានរបរបន្តបន្សំជាច្រើនផ្សេងទៀតមិនឲ្យទំនេរដៃទេ
របរទាំងនេះហើយបានជួយឲ្យគាត់អាចសន្សំប្រាក់បានច្រើនរហូតមានដើមទុនបើកហាងលក់ដូរនិងជួសជុលគ្រឿងបែកនិងអេឡិចត្រូនិកផ្ទាល់ខ្លួនផងដែរដោយសារតែការខិតខំប្រឹងប្រែងរហូតញើសជោគខ្លួនរាល់ថ្ងៃបែបនេះទើបធ្វើឲ្យគ្រួសាររបស់លោកលីមានជីវភាពប្រសើរឡើងទោះខ្ញុំមិនមានអវជីវៈគ្រប់គ្រាន់ដូចគេខ្ញុំអាចធ្វើកិច្ចការបានច្រើនដែលអ្នកភូមិភាគច្រើនមិនអាចធ្វើបានដូចជាជួសជុលគ្រឿងអេឡិចត្រូនិកនិងកាត់ផ្សាដែកផងដែរបាទលោកក៏បានបន្តទៀតថាការលះបង់និងតស៊ូអំណត់អត់ធន់របស់លោកលីនេះបានផ្ញើសារផ្ញើជាសារប្រាប់យើងឲ្យខិតខំសម្រាប់ជីវិតខ្លួនឯងទោះបីជួបពីការលំបាកឧបសគ្គយ៉ាងណាយើងត្រូវតែជំនះមិនត្រូវឆាប់ចុះចាញ់ពេកទេភាពលំបាកភាពមាក់ងាយពីអ្នកដទៃធ្វើឲ្យយើងកាន់តែរឹងមាំជាងមុនពីតិចទៅខ្លាំងផងដែរបាទចំពោះអត្ថបទអប់រំនេះមួយគឺតកតងជាមួយនឹងលោកលីគាត់បានធ្វើអត្ថបទមួយទៅដល់អ្នកដែលពិការទាំងអស់ឲ្យតស៊ូដូចជារូបគាត់រហូតដល់ជោគជ័យក្នុងឆាកជីវិតធ្វើឲ្យជីវភាពនៅក្នុងគ្រួសារកាន់តែប្រសើរឡើងនិងអាចធ្វើរឿងជាច្រើនដែលមនុស្សមានអវជីវៈគ្រប់គ្រាន់មិនអាចធ្វើបានដូចលោកផងដែរបាទចំពោះអត្ថបទនេះឆ្នោតសេវតសូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់ការតាមដានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា